ៅមើលអំពីទស្សនៈរបស់យុវជនផ្សេងទៀតដែលកំពុងរស់នៅក្រោមដំបូលនៃសុខសន្តិភាពបានលើកឡើងថា20មិថុនា1977រហូតមកដល់20មិថុនា2024ខួប47ឆ្នាំនេះគឺបានបង្ហាញឲ្យឃើញអំពីគំរូវីរភាពដ៏អង់អាចក្លាហានរបស់សម្ដេចតេជោអតីតនាយករដ្ឋមន្ត្រីនិងយុទ្ធជនយុទ្ធនារីខ្មែរជាច្រើនរូបទៀតដែលបានចូលរួមនៅក្នុងការរំដោះប្រទេសជាតិចេញពីរបបប្រល័យពូជសាសន៍ហើយបន្តស្វែងរកសុខសន្តិភាពរហូតមកដល់ពេលបច្ចុប្បន្នក្រមយុវជនបានលើកឡើងនិងរំលឹកចងចាំពីគំរូវីរភាពដ៏ធំធេងរបស់សម្ដេចតេជោនិងសមមិត្តដ៏ស្មោះស្ម័គ្ររបស់លោកបន្តមកដល់ពេលបច្ចុប្បន្ននេះការចាត់ទុកជាគំរូវីរភាពដ៏ធំធេងនេះដោយសារពួកគេមើលឃើញថាសម្ដេចហ៊ុនសែននិងសមមិត្តមានទឹកចិត្តមោះមុតគិតប្រយោជន៍ជាតិជាធំហ៊ានប្រថុយជីវិតដើម្បីស្វែងរកជំនួយចេញពីរបបខ្មៅងងឹតពលពតក្រុមយុវជនមើលឃើញដែរថាបើសិនជាគ្មានព្រឹត្តិការណ៍ប្រវត្តិសាស្ត្រ20មិថុនាឆ្នាំ1977នោះទេច្បាស់ជាមិនមានដំណើរការបន្តបន្ទាប់និងដំណាក់កាលបន្តបន្ទាប់ក៏ដូចជាគ្មានថ្ងៃជ័យជំនះ7មករា1979នោះដែរខ្ញុំមើលឃើញថាការចាក់ចេញមួយនឹងគឺជាការលះបង់ធំធេងបំផុតមួយនៅក្នុងប្រទេសសុខនៅក្នុងសុខខ្មែរមួយនឹងគឺព្រោះថ្ងៃខ្មែរយើងគឺបានបដិវត្តន៍នឹងគឺដោយសារគាត់គឺយើងត្រូវតែមើលឃើញចំណុចនឹងគឺជាវីរភាពមួយដ៏ធំធេងរបស់ប្រទេសកម្ពុជាដែលសម្ដេចហ៊ុនសែនក៏ដូចជាសមាមិត្តប្រមាណរូបទៀតគឺគាត់បានប្រថុយប្រឋានអាចនិយាយបានថាយកជីវិតធ្វើជាដើមទុនដើម្បីរំដោះប្រទេសកម្ពុជាចេញពីសម័យចេញពីរបបសម័យពូកតការលះបង់របស់រូបលោកនៅថ្ងៃនោះគឺជាចំណុចដំបូងចាប់ដើមនៃការអភិវឌ្ឍដល់នេះបច្ចុប្បន្នរូបខ្ញុំគឺជានិស្សិតជំនាន់ក្រោយជាអ្នកបន្តវេនជាទទួលផលដែលលោកបានកសាងពីថ្ងៃនោះបើសិនជាលោកមិនបានពាក់លីនៅថ្ងៃនោះទេប្រហែលជាពួកខ្ញុំជានិស្សិតជំនាន់ក្រោយនេះគឺអត់មាននៅថ្ងៃនេះទេបងក្រុមយុវជនជាអ្នកទទួលផលពីសង្គមមានសុខសន្តិភាពជាអ្នកបន្តវេននាពេលអនាគតពួកគេដឹងច្បាស់ពីកាតព្វកិច្ចរបស់ខ្លួនកាតព្វកិច្ចនោះគឺការថែរក្សាសុខសន្តិភាពការអភិវឌ្ឍដែលកម្ពុជាទទួលបានដោយលំបាកពីការពលីរបស់យុវជនចំនួនមុនភ្ជាប់ជាមួយការថែរក្សាសុខសន្តិភាពគឺជាការអភិវឌ្ឍខ្លួនធ្វើខ្លួនជាធនធានមានសមត្ថភាពសម្រាប់សង្គមជាតិចូលរួមអភិវឌ្ឍជាតិឲ្យកាន់តែរីកចម្រើនតបកិច្ចរបស់ខ្ញុំរងថ្ងៃតែខ្ញុំមិនទាន់មានទូនទីអីទេប៉ុន្តែអ្វីដែលខ្ញុំចង់ឲ្យហ្នឹងគឺខ្ញុំសូមឲ្យប្រជាពលរដ្ឋទាំងអស់ត្រូវនឹកឃើញដល់ចំណុចមួយហ្នឹងអ្វីចំណុចដែលល្អចំណុចដែលយើងត្រូវតែសិក្សាពីកន្លែងហ្នឹងព្រោះខ្ញុំកើតមិនទាន់ទេតែខ្ញុំបានសិក្សាថានេះជាការលះបង់ដ៏ធំធេងបំផុតដើម្បីបានខ្ញុំមានគ្រួសារមួយមានម៉ាក់ប៉ាបងប្អូនដែលស្រឡាញ់គ្នាហើយអាចមានឱកាសមករៀននៅសាលាសកលហើយបានឃើញប្រទេសកម្ពុជាអភិវឌ្ឍធំធេងមែនទែនថាវាលឿនមែនទែនខ្ញុំកើតអត់ទាន់ទេតែខ្ញុំបានមើលពីប្រវត្តិសាស្ត្រមកវិញអញ្ចឹងខ្ញុំមើលឃើញថាការលះបង់របស់សម្ដេចតេជោគឺពិតជាធំធេងមែនទែនអត់អាចមានអីប្រៀបបានទេបើសិនជាអត់មានគាត់ក៏អត់មានម៉ាក់ប៉ាខ្ញុំក៏អត់មានយាយតាខ្ញុំក៏អត់មានញោមក៏អត់មានមិត្តភ័ក្ដិមកជុំវិញខ្លួនហ្នឹងសូមអំពាវនាវគឺសូមឲ្យអ្នកទាំងអស់គ្នាថែរក្សាភាពសន្តិភាពមានសន្តិភាពទើបមានការអភិវឌ្ឍប្រទេសដែលអត់មានសន្តិភាពយើងអាចមើលបកក្រោយវិញបានគឺអត់អាចជាប់បានក្នុងនៃជុំគ្នាទេគឺខ្លួននៅដែលភាពភ័យខ្លាចខ្ញុំមើលតាមប្រវត្តិសាស្ត្រនៅកាលសួរពីចាស់ចាស់ពីជំនាន់មុនថាគឺនោះគាត់បានដូចរងថ្ងៃទេគឺស្រឡាញ់ត្រូវស្រឡាញ់សន្តិភាពការពារសន្តិភាពទាំងអស់គ្នាហើយយើងត្រូវអភិវឌ្ឍខ្លួនឯងដើម្បីជាមនុស្សម្នាក់អាចជួយដល់សង្គមជាតិមានសមត្ថភាពការពារសន្តិភាពកាន់តែខ្លាំងមានសមត្ថភាពអាចឲ្យមនុស្សគ្រប់គ្នាស្ដាប់យើងបាន
ធ្វើអ្វីដែលល្អក្នុងសង្គមជាតិក្នុងនាមជាតំពាំងសង្គមសិស្សដែលទទួលឥទ្ធិពលល្អពីសម្ដេចតេជោក្នុងនាមខ្ញុំជាអ្នកទទួលផលម្នាក់គឺខ្ញុំនឹងថែរក្សាក៏ដូចជាខំប្រឹងអភិវឌ្ឍខ្លួនឯងដើម្បីប្រទេសជាតិមាតុភូមិនឹងយកសម្ដេចតេជោហ៊ុនសែនជាគំរូសម្រាប់នាងខ្ញុំផ្ទាល់ការដែលនាងខ្ញុំត្រូវធ្វើដើម្បីបន្តភាពឯករាជ្យនិងភាពយុត្តិធម៌ដែលមាននៅក្នុងសង្គមយើងឥឡូវហ្នឹងដោយខិតខំសិក្សារៀនសូត្របង្កើតដើម្បីជាធនធានមនុស្សមួយសម្រាប់ថ្ងៃអនាគតយើងមើលឃើញថាឥឡូវហ្នឹងប្រទេសយើងមានសន្តិភាពហើយរស់នៅមានភាពស្រុកស្រួលហើយអញ្ចឹងយើងត្រូវបន្តអាហ្នឹងឲ្យនៅតែល្អដូចដើមទៅថ្ងៃខាងមុខទៀតទស្សនិកជនគួរឲ្យដឹងផងដែរថាព្រឹត្តិការណ៍ថ្ងៃទី20មិថុនាឆ្នាំ1977ជាការចាក់ចេញទៅស្វែងរកជំនួយរំដោះប្រទេសរបស់សមមិត្តហ៊ុនសែនសមមិត្តនុចថនសមមិត្តញឹកហ៊ួនសមមិត្តវ៉ាប៉ៅអៀននិងសមមិត្តស៊ូកឹមស្រៀងហៅសាញ់ឯកសារជនទាំង5នាក់នេះហើយដែលបានសម្រេចចិត្តធ្វើដំណើររួមគ្នាទាំងយប់ចេញពីតំបន់មួយក្នុងស្រុកមេមត់ខេត្តត្បូងឃ្មុំឆ្ពោះទៅទិសខាងកើតដើម្បីស្វែងរកជំនួយមករំដោះប្រជាជនកម្ពុជាពីរបបប្រល័យពូជសាសន៍